ចាជ្រាបសួរបងប្អូនថ្ងៃនេះគឺមកមីទាំងយប់តែម្ដងបងប្អូនអើយនេះធ្វើញ៉ាំមិញមិញហ្នឹងណាមកទាំងយប់តែម្ដងអូ Facebook មកឃើញគេធ្វើមីដុតតំណងពេកក៏ធ្វើញ៉ាំខ្លួនឯងសាក់មើលតាមគេបងអូនចាំមើលរសជាតិចេញមកយ៉ាងម៉េចដែរហើយគ្រឿងផ្សំមើលក្នុងទូទឹកកកបងប្អូនមកមានអីខ្លះគឺប្រម៉ែប្រមូលមកអស់ហើយបងប្អូនអើយគ្រឿងផ្សំនេះរៀងច្រើនបន្តិចហើយបងប្អូនតោះយើងទៅមើលទាំងអស់គ្នាចាប់ទៅអាងដំបូងមកយើងដាក់គ្រឿងសាតេបងប្អូនគ្រឿងសាតេហ្នឹងគឺត្រូវតែមានណាបងប្អូនចំនួន3ស្លាបព្រាបាយហើយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយទឹកប៉េងប៉ោះ2ស្លាបព្រាបាយប្រេងខ្យង2ស្លាបព្រាបាយទឹកត្រីកន្លះស្លាបព្រាបាយហើយស្ករស1ស្លាបព្រាបាយនិងប៊ីចេងកន្លះស្លាបព្រាកាហ្វេបងប្អូនហើយចុងក្រោយគេគឺប្រេងឆាបងប្អូនប្រេងឆាយើងដាក់1ស្លាបព្រាបាយដូចគ្នាហើយយើងលាយគ្រឿងផ្សំយើងឲ្យចូលគ្នាមកចាំយើងដាក់ខ្ទឹមសតាមក្រោយខ្ទឹមសនឹងបងប្អូនចង់ដាក់ក៏បានអត់ក៏បានដែរបងប្អូនអញ្ចឹងណាហើយសាតេយើងត្រូវតែមានអញ្ចឹងណាសម្រាប់ទឹកគឺយើងដាក់ទឹកឆ្អិនចំនួនប្រហែលជាខ្ទង់300 350មីលីលីត្រអីហ្នឹងបងប្អូននាងគួរសមដែរពេលដែលយើងផ្សំគ្រឿងយើងឲ្យចូលគ្នាអស់ហើយចាំយើងដាក់ម្សៅពោតបងប្អូនម្សៅពោតក៏បានម្សៅឆាក៏បានចំនួន1ស្លាបព្រាបាយកន្លះបងប្អូនហើយយើងកូរវាឲ្យវាចូលជាតិគ្នាលាយម្សៅឲ្យអស់ចឹងមកបងប្អូនមើលមើលថាតំណងឯងហើយយើងយកទឹកសរបស់យើងហ្នឹងមកផ្អាប់ជាមួយនឹងសាច់គោសិនបងប្អូនសាច់គោខ្ញុំប្រើសាច់គោកភួនណាហើយមានសាច់ជ្រូកបន្តិចដែរអញ្ចឹងណាបងប្អូនហើយយើងលាយជាមួយនឹងសាច់គោរបស់យើងហ្នឹងយើងទុកចោលធ្វើ15នាទីទៅកន្លះម៉ោងអីក៏បានដែរបងប្អូនបន្តមកទៀតគឺយើងទៅហាន់បន្លែរបស់យើងបន្លែរបស់បើយើងបងប្អូនចង់ដាក់បែបណាក៏បានដែរបន្លែដែលបងប្អូនចូលចិត្តបងប្អូនអាចដាក់តាមនឹងទៅក្នុងទូទឹកកកខ្ញុំរៀងសម្បូរបន្លែដែរបងប្អូនហើយបន្លែទាំងអស់គឺយើងត្រូវយកមកស្រស់ទាំងអស់ណាបងប្អូនសម្រាប់ការស្រស់នេះផងដែរគឺយើងស្រស់អត់ឲ្យឆ្អិនពេកទេបងប្អូនលក្ខណៈរៀងស្ទើឆ្អិននេះតពោតហើយនឹងការ៉ុតទេតាមយើងយកលក្ខណៈតិចថៃរៀងឆ្អិនតែម្ដងអញ្ចឹងណាបងប្អូនសម្រាប់ស្ពៃទឺហើយនឹងអីផ្សេងទៀតគឺយើងស្រស់កុំឲ្យឆ្អិនពេកព្រោះយើងនៅយកទៅដាក់នៅលើខ្ទះរបស់យើងទៀតអញ្ចឹងណាបងប្អូនត្រង់អស់ហើយចាំយើងទៅស្រស់មីមីក៏ដូចគ្នាដែរបងប្អូនសម្រាប់មីគឺយើងស្រស់កុំឲ្យឆ្អិនពេកដូចគ្នាដែរគឺស្រស់មកល្មមប៉ុណ្្នឹងទៅបានហើយមីក៏មានពីរប្រភេទដែរបងប្អូននិយាយទៅនៅផ្ទះខ្ញុំមីអត់ខ្វះគឺមានរហូតហ្មងបងប្អូននិយាយថាគ្រួសារខ្ញុំនេះគឺចូលចិត្តញ៉ាំមីណាស់បងប្អូនអើយទៅរៀបចំដាក់ខ្ទះខ្ញុំអត់មានប្រទះដែកដូចគេខ្ញុំមានតែខ្ទះសាច់អាំងនឹងបងប្អូនហើយយើងចាក់ប្រេងឆាមកយើងរៀបចំបន្លែរបស់យើងដាក់នៅលើខ្ទះហ្នឹងមកបងប្អូនបន្លែស្រឡាញ់បែបណាដាក់បែបហ្នឹងមកហើយតមកទៀតចាំយើងយកសាច់គោរបស់យើងហ្នឹងចាក់ពីលើហ្នឹងមកហើយដាក់មីដាក់អីរៀបចំដូចយើងដុតលើប្រទះដែកអញ្ចឹងបងប្អូនហើយធ្វើបន្លែតែប៉ុណ្្នឹងឯងបងប្អូនអើយដាក់មកឡើងមកពេញមកខ្ទះហ្នឹងតែម្ដងហើយញ៉ាំតែ2នាក់ឯណាបងអូនអើយប៉ុណ្្នឹងឯងញ៉ាំតែ2នាក់ញ៉ាំឡើងអស់ហ្មងឡើងអស់ពីខ្ទះលេងហើយសម្រាប់ទឹកសនេះដែរមកល្មមដូចគ្នាដែរបងប្អូនគឺថាមកល្មមមកខ្ទះហ្នឹងតែម្ដងហើយយើងចាក់ទឹកសហ្នឹងចូលហើយលាយច្របល់មីជាមួយនឹងសាច់គោហើយលេងផ្លេចដាក់ពងមាន់ហើយវែកដាក់ថែមពងមាន់មួយគ្រាប់ពងទាមួយគ្រាប់មើលទៅតំណងឯងបងប្អូននេះឆ្អិនហើយយើងបិទភ្លើងយើងញ៉ាំឯងបងប្អូនហើយសម្រាប់ទឹកសមួយចានធំហ្នឹងមកល្មមមកខ្ទះហ្នឹងហ្មងបងប្អូនលាយប៉ុណ្្នឹងមកហើយបើបងប្អូនចង់ថែមគ្រឿងដូចស្ទើអីថែមអីថែមទៀតបានបងប្អូនសម្រាប់ខ្ញុំខ្ញុំដាក់ជាមួយនឹងម្ទេសឆាទឹកប៉េងប៉ោះទឹកម្ទេសថែមពីលើនឹងទៀតរួចឆ្ងាញ់ណាបងប្អូនហ្នឹងហើយអរគុណច្រើនបងប្អូនថ្ងៃនេះចែករំលែកតែប៉ុណ្្នឹងទេបងប្អូនស្រឡាញ់ចូលចិត្តអីកុំភ្លេច follow ជួយ like ផងអរគុណ។